ឥឡូវចូលដល់រៀនធម៌ធម្មគុណ ក្នុងធម៌ធម្មគុណមានអដ្ឋង្គិការិយៈ យេចធម្មាស្វាខតោ ណដ្ឋិមេធម្មគុណ ឧត្តមង្គេនធម្មគុណ ចាប់ផ្ដើមដំបូងរៀនសូត្រជាបាលី អដ្ឋង្គិការិយៈបថោចនានាង មោខបវេសាយៈ ឧជូចៈមគ្គោធម្មោអយ៉ាង សន្តិករោបណៃតោ នយានិកោតាំង បនមាមិធម្មំ វគ្គសូត្រលឿនបាលីនិងសេចក្តីប្រែ អដ្ឋង្គិការីយបថោចនានាង មោខបវេសាយៈ ឧជូចមគ្គោធម្មោអយ៉ាង សន្តិករោបណៃតោ នយានិកោតាំង បនមាមិធម្មំ ព្រះសទ្ធំឯណាជាធម៌ប្រកបដោយអង្គ8ប្រការ ជាកន្លងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ៉ាំងជនដែលប្រាថ្នានៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបាន ព្រះធម៌នេះជាធម៌ធ្វើឲ្យត្រជាក់រងាប់បងនៅភ្លើងទុក្ខភ្លើងកិលេស ជាធម៌ដ៏ឧត្តម ជាគុណញ៉ាំងសត្វឲ្យចេញចាកសង្សារទុក្ខ ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសទ្ធំនោះដោយគោរព។